សូមក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូសូមព្រះថាពេលបច្ចុប្បន្ននេះព្រះពុទ្ធសាសនាយើងមានបែងចែកជាមហាយាននិងហីនយានខ្ញុំព្រះករុណាសូមព្រះអង្គបញ្យល់អំពីតើធម៌វិន័យខុសគ្នាបែបណារវាងមហាយាននិងហីនយានហើយការដែលមានសក្តាជ្រះថ្លាចំពោះព្រះសង្ឃផ្នែកហីនយានឬក៏ផ្នែកហីនយានតើបានទទួលអានសង្ឃបែបណាខ្លះតាមពិតហីនយាននិងមហាយានហ្នឹងមិនមែនជាធម៌ជាវិន័យទេណាព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គតែដេរឿងបែកបាក់ពួកគ្នាគឺធ្វើអ្វីអ្វីឲ្យមានការសាមគ្គីប៉ុន្តែដោយសារមិនមានការសាមគ្គីក៏បែកគ្នាទៅអញ្ចឹងណាហ្នឹងរឿងហីនយាននេះតាមពិតយើងអ្នកប្រព្រឹត្តតាមហីនយានយើងមិនដែលដាក់ឈ្មោះខ្លួនយើងទេតាមពិតអ្នកមហាយានទេតាដែលគេដាក់ខ្លួនគេជាមហាយានហើយគេដាក់នណាតិចហ្នឹងដាក់ហីនយានទៅយានតូចតែអ្នកហីនយានហ្នឹងមិនដែលប្រកាសឈ្មោះខ្លួនឯងថាយើងបែកមកហីនយានហើយអីចឹងទៅទេប៉ុន្តែដល់ឈ្មោះហ្នឹងគេហៅយូរយូរទៅក៏ដឹងទៅសួរថាហីនយានឬមហាយានគឺថាហីនយានទៅតាមអ្នកមហាយានគេអ្នកដាក់ទេអញ្ចឹងណាណាប្រភេទដែលខុសគ្នាហ្នឹងហីនយានភាគច្រើនគឺយើងធ្វើទៅតាមពុទ្ធអវាទទាំងអស់ដល់មហាយានគឺជាអចរិយវេទហីនយានជាថេរវេទសាសនាហីនយានជាថេរវេទសាសនាមហាយានជាអចរិយវេទអចរិយវេទហ្នឹងគឺប្រព្រឹត្តតាមមនុស្សណាមួយដែលអស្ចារ្យរៀនទៅចេះដឹងច្រើនទៅមានកូនសាសច្រើននោះគឺសម្បែកយានទៅហើយវាធូរណាវាធូរលោកអីមានប្រពន្ធនៃបានអញ្ចឹងទៅណាស់វានឹកស្រួលលោកគ្រូនោះគាត់ចង់ធ្វើអញ្ចឹងដែរហ្នឹងហើយអញ្ចឹងហើយហើយសួរថាតើធ្វើបុណ្យចំពោះសង្ឃហីនយាននិងមហាយានខុសគ្នាយ៉ាងណាបើយើងគោមចិត្តចំពោះសង្ឃដូចគ្នាបានបុណ្យដូចគ្នាអញ្ចឹងណាព្រោះព្រះអង្គសម្ដែងដល់ប៉ុណ្ណេះព្រះអង្គសម្ដែងថាដោយហើយទៅសូម្បីតែគោត្រភូសង្ឃគោត្រភូសង្ឃហ្នឹងគឺសាសនាចិត្តអស់ទៅអត់មានជីវោអីចេះទេក្រំតែយកកណាត់យកមកចងដៃក្រហមឬក៏ទៀតទៅជាអីចឹងទៅជាសញ្ញាថានឹងអ្នកបួសតែនៅទៅអត់ទិសចំពោះសង្ឃក្នុងអតីតឯនោះដែលមានយើងនឹកឃើញណាខណ្ឌឃើញបុគ្គលនោះយើងអត់ទិសថាកាលពីអតីតមានប្រសងល្អខ្ញុំសូមអត់ទិសចំពោះប្រសងទាំងអស់នោះតែមានបុគ្គលនោះជាអ្នកដំតំណាងនៅតែបានបុណ្យរកកណ្ដោះអញ្ចឹងហើយតែយើងលើកចិត្តបានខ្ពស់ណាណាតែបើយើងជាប់នឹងបុគ្គលវាទៅជាបុណ្យនឹងទៀតបុណ្យនឹងអន់ហើយណាហើយវាមិនតែប៉ុណ្្នឹងទេបើតាមដំណើរតទៅមុខទៅយើងអាចវិនិច្ឆ័យបានថាព្រះពុទ្ធសាសនានឹងមិនមែនបែកទៅ2យាន3យានហ្នឹងទេឲ្យតែនៅរបៀបនឹងនឹងបែកយានច្រើនតទៅទៀតណាព្រោះហេតុអីព្រោះមិនបានយកបត្រៃបីដកនឹងជាគោលធំចេះតែយកលោកគ្រូធំជាងហើយខ្មែរគេទៅដើរសាក់សួរសន្តានាទៅលើកមកគឺមិនសូវថាកំពីថាយ៉ាងនេះវាច្រើនតែខ្លួនឯងយល់ចេះវាច្រើនតែលោកគ្រូខ្ញុំថាអញ្ចឹងត្រូវដឹងថាការដែលយកគ្រូនឹងរੂគ្រូនឹងតែងតែយកកតិរបស់ខ្លួនខ្លះហើយដល់ហើយទៅសូម្បីតែខ្ញុំកណាត់អាភិបសំដែងធัวនឹងវាមិនងាយអីនឹងនិយាយតាមបីដកទាំងអស់ទេមិនក៏មានគណិតអប់រំដោយការយល់ឃើញខ្លះណាហើយបើអ្នកស្ដាប់នឹងអត់មានសិក្សាគម្ពីរបឋមទេយកតែគណិតពីអាត្មាទាំងអស់ឬក៏ពីនរណាមួយទាំងអស់ទៅយ
យូរទៅវាឃ្លាតខ្លាយអញ្ចឹងទៅត្រៃបិដកហើយណាហើយរបៀបដែលបែកហ្នឹងបែកអញ្ចឹងណាញាតិញោមនៅក្នុងព្រះអត្តកថាលោកសំដែងថាសិស្សគប្បីគោរពគ្រូឲ្យដូចជាទេវតាគោរពព្រះអិន្ទនោះគោរពនឹងគោរពមែនទេណាត្រូវគោរពគ្រូនឹងឲ្យដូចជាទេវតាគោរពព្រះអិន្ទណាប៉ុន្តែមិនគប្បីគោរពគ្រូឲ្យខ្លាំងជាងព្រះរតនត្រ័យទេណាយើងអាចមានកម្ពីអញ្ចឹងបានអ្នកសំដែងធូកប្បីសំដែងទៅចង្អុលបង្ហាញនៅកម្ពីនេះថាអញ្ចឹងកម្ពីហ្នឹងថាអញ្ចឹងដើម្បីឲ្យពុទ្ធបរិស័ទអ្នកស្ដាប់ហ្នឹងទៅមើលបានអានក្នុងកម្ពីផងជួនកាលលើកមកពីកម្ពីវាថាមិនអស់ជួនកាលលើកជួនកាលខ្វះណែទៅតាមពាក្យសំដីដែលនិយាយទៅហ្នឹងហើយបើគិតតែនិយាយទៅដោយការយល់ឃើញដោយការពិសោធន៍ខ្លួនឯងទៅហ្នឹងទៅពេលទៀតនោះលោកគ្រូនោះទៅប៉ែកមួយទៅលោកគ្រូមួយទៀតទៅប៉ែកមួយទៅយើងឃើញប៉ែកច្រើនណាស់រាល់ថ្ងៃណានេះណាដូចនៅថៃនោះប៉ែកទៅធម្មកាយណាមួយទៀតបណ្ណានៃរាល់ថ្ងៃណាហើយមិនដឹងជាកាយអីហៅថាធម្មកាយមុនបងធម្មយុទ្ធមហានិកាយឥឡូវមានធម្មកាយមួយទៀតហើយឲ្យទៅរបៀបហ្នឹងគឺនឹងមានកាយច្រើនណាហើយតែមានកាយច្រើនទុកច្រើនណាមែនមែនណាញាតិញោមម្នាក់ឯងមុនដំបូងម្នាក់ឯងហៅទៅ single ណាដើរទៅណាមកណាកំឡោះឥតព្រួយដូចថ្មអញ្ចឹងមានចប់ជើងឯណាមែនទេណាដល់តែមានគ្នាកាយពីរឃើញណាកាយពីរជាប់ឯងជាប់ជាប់ពេញតិចទៀតមកមួយទៀតមកបន្តបន្តណាតែតកាយច្រើនពិបាករឿងសាសនានេះឲ្យតកាយច្រើនពិបាកហើយហើយសួរតកាយច្រើនដោយសារអីដោយសារគំនិតច្រើនមិនយកគោលអានគឺព្រះត្រៃបីបីដកហ្នឹងណាអញ្ចឹងបានផ្សាយជំរាបញាតិញោមថាញាតិញោមគួរយកគ្រូធំជាងឬក៏យកប្រពុតធំជាងណានិយាយអីគួរលើកថាលោកគ្រូអញថាអញ្ចឹងហ៎មិនក៏មិនលើកថាប្រពុតអញថាអញ្ចឹងមិនសូវលើកទេណាមិនសូវលើកទេហើយប្រពុតសំដែងចេះក្នុងកពីខប៉ុណ្ណេះប៉ុណ្ណេះអត់ទៅទេលោកគ្រូខ្ញុំណាថាអញ្ចឹងណាណាហើយលោកគ្រូហ្នឹងម៉េចលោកគ្រូហ្នឹងម៉េចលោកគ្រូហ្នឹងមិនចេះថាខុសទេលោកគ្រូហ្នឹងហ្នឹងហើយយកមកហើយប៉ុនព្រះអង្គផ្ដាំហើយណាព្រះអង្គផ្ដាំហើយក្នុងបិដកលេខ16ឈ្មោះថាមហាប្រទេស4បិដកលេខ16ញាតិញោមបើកមើលដល់មិនដោះសេចក្តីបិដកលេខ16ក្នុងមហាបរិណពានសូត្រមានចំណុចមួយថាមហាប្រទេស4ហើយប្រទេស4នោះមើលលេខខាងចុងណាមើលមេតិការខាងចុងប្រាប់ហ្នឹងពីមហាប្រទេស4ត្រង់សម្ដែងថាថ្ងៃមុននិយាយហ្នឹង1ល្បីថាភិក្ខុ1បានរៀនផ្ទាល់ពីព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គអត់តាន់ឲ្យជឿដែរតែមិនតាន់ហាមខត់ត្រូវទៀងទាត់ជាមួយព្រះត្រៃបិដកសិនទី2ក្នុងវត្តមួយហ្នឹងល្បីថាលោកចាស់ចាស់បួសតាំងពីក្មេងព្រះអង្គអត់តាន់ឲ្យយកជាកតេទេគ្រាន់តែស្ដាប់តែត្រូវទៀងទាត់ជាមួយកម្ពីដីដីកាសិនមួយទៀតល្បីថាលោកវត្តមួយហ្នឹងរៀនចេះដឹងច្រើនជាអ្នកត្រួតត្រងវិន័យត្រួតត្រងធម៌ត្រួតត្រងមេត្តាចាំព្រះត្រៃបិដកទាំងអស់ល្បីអញ្ចឹងព្រះអង្គក៏មិនតាន់ឲ្យជឿដែរក្រាន់តែឲ្យស្ដាប់ហើយឲ្យគិតពិចារណាទៀងទាត់ជាមួយនឹងព្រះធម៌របស់ព្រះអង្គណាប្រការទី3ហើយទី4ណា
តែទី4ល្បីថាវត្តហ្នឹងបួសចាស់ផងហើយរៀនត្រួតត្រងបត្រៃបិដកតាំងពីក្មេងមកទៀតហ្នឹងវាចូលគ្នាទី3និងទី2និងទី3ហ្នឹងក៏មិនតន់ឲ្យយកជាកតេដែលត្រូវទៀងទាត់ហ្នឹងណាហើយឥឡូវហ្នឹងយើងមានពីណាមួយដែលបានស្ដាប់ពីព្រះណាយើងឥឡូវនេះមានណាម្នាក់ដែលបានស្ដាប់ផ្ទាល់ពីព្រះទេណាហើយមិនក៏យើងបញ្ញាប់ជឿសំបីស្មាននិយាយហ្នឹងក៏មិនតន់ណាជឿព្រោះជឿខ្លះស្មាននិយាយត្រូវញាតិញោមជឿខុសក៏មានដែរស្មានឆ្លប់សំដែងចឹងស្មានសំដែងថាចឹងញាតិញោមយល់ទៅអញ្ចឹងហើយសំដែងថាសត្វលោករស់នៅដោយសារបច្ច័យហើយគាត់យល់ហ្នឹងហើយលោកថាត្រូវបើអត់លុយងាប់ហើយមិនយើងនេះហើយគាត់យល់ថាបច្ច័យលុយបច្ច័យដូចជាបណ្ឌបាតបច្ច័យអីជាដើមមានបច្ច័យផ្សេងផ្សេងណាដូចផាសសត្វបច្ច័យរូបនេះវាមានកវលង្ការាហានឹងអាហារបច្ច័យហើយដល់នាមនឹងវាមានផាសាហាជាបច្ច័យនិយាយបច្ច័យឯនោះហ្នឹងដល់គាត់ស្ដាប់ម្បានគាត់ថាហ្នឹងហើយបើមានលុយងាប់ហ្នឹងមានអីចាយគាត់យកតែបច្ច័យលុយតែគេសំដែងត្រូវថោះដល់គាត់យល់ភ្លាមគាត់ជឿភ្លាមលុយហ្នឹងទៅមកហើយដល់ថាម៉េចណាត្រូវពិចារណាអញ្ចឹងបានផ្លែជាមានសំដែងទៅចាំឈ្មោះកពីឈ្មោះអីទៅផ្លែទៀតទៅប្រាប់ញាតិញោមអាចទៀងស្គាល់បន្ថែមទៀតអញ្ចឹងទៅមានសភៅកត់ត្រាទៅពេលណាថាកពីណាកពីណាបើមើលអញ្ចឹងទៅជួនកាលវាថាមកមិនអស់ទេញាតិញោមផ្លែត្រាលើកទៅហោះបន្តិចបន្តិចបន្តិចអញ្ចឹងទៅជួនកាលក៏លឹះទៅជួនកាលក៏ខ្វះទៅមិននិយាយនិយាយថាមនាលពិខុទាំងឡាយពិខុទាំងឡាយក៏ឆ្លើយថាប្រកករណាព្រះអង្គព្រះអង្គត្រាស់ថាមនាវិខទាំងឡាយអ្នកទាំងឡាយចូលមកនេះតថាគតនឹងសម្ដែងធួអ្នកទាំងឡាយចូលចងចាំទុកដោយល្អមនាវិខទាំងឡាយមានងាយអញ្ចឹងបានទាំងអស់ឯណាមែនទេណាវាគ្រាន់តែចាប់យកសេចក្តីច្បាស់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 មកនឹងដូច្នេះដើម្បីឲ្យសាសនានឹងគង់វង្សឋិតថេរទៅនឹងត្រូវតែអ្នកកុំជឿងាយណាកុំជឿងាយតែជឿងាយព្រះអង្គអត់ប្រសើរទេមិនណាជឿងាយណាឆាប់ជឿនិយាយរួមឆាប់ជឿពេកអត់អត់ប្រសើរទេណាសូមបីញាតិញោមមកអញ្ចឹងឆាប់ជឿពេកក៏អត់ល្អដែរស្ទងមើលសិនក៏បានស្ដាប់សិនត្រូវបានយល់មិនត្រូវកុំយល់អាហ្នឹងទៅល្អណាឲ្យតែញាតិញោមមានគំនិតមួយថានឹងដើរតាមផ្លូវត្រូវណាអត់មានកំត្រួតថាអញឆ្លប់ដើរហើយមិនអញ្ចឹងទេគឺថាយើងនឹងដើរតាមផ្លូវណាដែលត្រូវអានឹងទៅវិវត្តខ្លួនយើងហ្នឹងទៅវាមិនមែនដូចដង្កូវខ្លាយជាមេតំបៅមេតំបៅឲ្យស្ដាយខ្លួនជាដង្កូវទៀតទេណាដូចយើងគេថាមើលដូចជាដូចម្នាក់នោះគាត់កាន់សាសនាអ៊ីស្លាមណាគាត់កាន់សាសនាអ៊ីស្លាមគាត់ស្ដាប់ធម៌យល់ទៅគាត់មកកាន់ពុទ្ធសាសនាហើយគាត់មកសាកសួរថាតើគាត់ឈ្មោះថាក្បត់ឬក៏វាមានបាបដែរទេដល់ពីមុនធ្លាប់សច្ចាថាគោរពសាសនាអ៊ីស្លាមហើយដល់ឥឡូវហ្នឹងគាត់បែរមកស្ដាប់ធម៌ពុទ្ធយល់គាត់ក៏កាន់សាសនាពុទ្ធវិញតើគាត់ឈ្មោះថាជាមនុស្សក្បត់ដែរទេតើវាបាបដែរទេវិញយើងឆ្លើយមិនឲ្យជួយឆ្លើយស្មានតិចមើលណាណាអត់បាបទេហ៎ណែណែព្រោះអាមនុស្សវាកាន់យូរហើយណាកាន់យូរហើយដល់មកចេះវាមិនមែនជារឿងក្បត់ទេព្រោះពីមុនវាយល់ខុសណាវាដូចថាទៅប្រឡាក់កែលមកលើឧទាហរណ៍ចុះឬក៏យើងលងងពីមុនមក
ភាពល្ងងហ្នឹងវាមាននៅក្នុងខ្លួនយើងក្រោយមកភាពភ្លឺស្វាងគឺវិជ្ជាចូលមកល្ងងហ្នឹងក៏បាត់ទៅអញ្ចឹងយើងក្បត់ឲ្យល្ងងដែរណាក្បត់ចិត្តពីល្ងងឯម៉េចអត់ក្បត់ទេហ្នឹងហើយអញ្ចឹងណាអើដូចដូចក្អែលហ្នឹងវានៅជាមួយយើងតាំងពីព្រឹកដល់ស្មាណែយើងហ្នឹងដល់ទៅវិញមួយទឹកចោលខ្លាចក្អែលខឹងទេណាក្អែលខឹងយើងទេអានេះវារឿងអីដែលល្អគឺយើងយល់អាហ្នឹងឲ្យតែសេចក្តីចម្រើនហ្នឹងកើតមាន